មីយ៉ាន់ម៉ារំជួយដីកម្រិត 5.3 ជម្រៅ 10 គីឡូម៉ែត្រក្រោមដីរំជួយដល់បណ្ដាខេត្តមួយចំនួនរបស់ថៃព្រឹត្តិការណ៍រំជួយដីដ៏គួរឲ្យបារម្ភមួយបានកើតឡើងនៅក្បែរឆ្នេរខាងត្បូងនៃប្រទេសមីយ៉ាន់ម៉ានៅព្រឹកថ្ងៃទី 18 ខែឧសភាឆ្នាំ 2026 ដោយជះឥទ្ធិពលរលកញ័ររង្គើដល់ប្រទេសជិតខាងប្រទេសថៃយ៉ាងខ្លាំងបើតាមការចុះផ្សាយរបស់សារព័ត៌មានថៃ Khawsot បានឲ្យដឹងថាកម្រិតរញ្ជួយ 5.3 ម៉ាញ៉េទូតជម្រៅ 10 គីឡូម៉ែត្រក្រោមដីចំណុចកណ្ដាលស្ថិតនៅចម្ងាយប្រហែល 247 គីឡូម៉ែត្រពីស្រុកមេសតខេត្តថាក់ប្រទេសថៃស្ថានភាពជាក់ស្ដែងឥទ្ធិពលនៃការរំជួយនេះបានធ្វើឲ្យប្រជាជនដែលរស់នៅនិងធ្វើការក្នុងអគារខ្ពស់ៗបាក់ស្លុតនិងនាំគ្នាជម្លៀសខ្លួនរត់ចុះក្រោមយ៉ាងប្រញាប់ប្រញាល់ដើម្បីសុវត្ថិភាពទោះជាយ៉ាងណាមកទល់ពេលនេះមិនទាន់មានរបាយការណ៍ពីការខូចខាតទ្រព្យសម្បត្តិឬគ្រោះថ្នាក់ដល់ជីវិតមនុស្សនៅឡើយទេដោយសារចំណុចកណ្ដាលស្ថិតនៅឆ្ងាយពីទីប្រជុំជន